ตយើងចូលមកមើលមេរៀនយើងបន្ត practice Lois Day យើងអនុវត្តថ្ងៃរបស់ Lois លេខ1 Maddox has a sister, Lois. Her day is different. Look at the pictures. What does she do? Okay, let B read complete the text with the verbs. នៅក្នុងកិរិយាសព្ទនឹងយើងបានសិក្សាហើយបានរៀនហើយថ្ងៃមុនហ្នឹងកិរិយាសព្ទ cooks, eats, gets up, goes, has, invites, listens to, lives, calls, plays, works កិរិយាសព្ទទាំងអស់ហ្នឹងគឺយើងចេះហើយវាជា infinity verb ឥឡូវយើងចូលមកមើល Lois Maddox tag វិញម្ដងនៅអត្ថបទរបស់ Lois ហ្នឹង The seaside artist fills her day with work, walks, music, and friends. Lois Maddox គឺជាវិចិត្រករណាគេហៅថាវិចិត្រករគូសរូបអីហ្នឹងតាមណាដងទន្លេហើយតាមច្រាំងទន្លេស្ទឹងអីចឹងទៅ her David work ណាការងាររបស់នាងហ្នឹងជាការដើរការស្ដាប់តន្ត្រីអីចឹងទៅហើយនឹងជាមួយនឹងមិត្តភ័ក្តិហ្នឹង Lois នឹងក៏ចូលចិត្តធ្វើកិច្ចការងារអញ្ចឹង Lois Maddox is 25 and she's an artist. Lois Maddox នឹងគាត់មានអាយុ25ឆ្នាំហើយគាត់គឺជាវិចិត្រករណាបើយើងនិយាយទៅថាវិចិត្រករនីអញ្ចឹងទៅ She lives in a small house by the sea in Cape Cod, Massachusetts, near Boston. នាងរស់នៅក្នុងផ្ទះតូចមួយនៅក្បែរសមុទ្រណាតំបន់ Cape Cod រដ្ឋនៅ Massachusetts, Boston. She always get up late at 10 o'clock in the morning. នាងតែងតែក្រៅពីគេងនៅណានាងតែងតែក្រៅពីដំណេកហ្នឹងគឺយឺតណាទម្លាប់នាងហ្នឹងហើយរហូតដល់ម៉ោង10ពេលព្រឹកឯណោះមួយទៀតអីគេ she has a big breakfast នាងញ៉ាំអាហារពេលព្រឹកធំមួយនៅយើងប្រែអញ្ចឹងទៅ
មានកាហ្វេមានអេចមានដំឡូងដុតឬក៏ដំឡូងអាំង toss and then she goes to the beach with her dog ហើយបន្តមកនាងទៅដើរលេងនៅមាត់សមុទ្រជាមួយនឹងឆ្កែរបស់នាង when she gets home okay when she got home ពេលនាងត្រឡប់ទៅផ្ទះណាពេលនាងដល់ផ្ទះវិញ she wakes she works in her studio until 7 o'clock in the evening នាងធ្វើការនៅក្នុង studio របស់នាងរហូតដល់ម៉ោង 7 ក្នុងពេលល្ងាចណាយើងប្រែអញ្ចឹងទៅរហូតដល់ម៉ោង 7 ល្ងាច she never eats lunch នាងមិនទម្លាប់ញ៉ាំអាហារថ្ងៃត្រង់ទេ but she always cooks a big dinner and she often invites friends នាងមិនដែលញ៉ាំអាហារថ្ងៃត្រង់ទេប៉ុន្តែនាងតែងតែចម្អិនអាហារពេលល្ងាចធំមួយហើយនាងជារឿយគឺអញ្ជើញមិត្តភ័ក្តិមកផងដែរ okay after dinner she usually listens to music or play the piano okay ជាធម្មតានាងស្ដាប់តន្ត្រីហើយនឹងលេង piano មួយទៀតគេ sometimes she calls her brother Elliot in New York ជួនកាលនាងហៅបងប្រុសរបស់នាងឈ្មោះ Elliot នឹងនៅ New York នឹង she goes to bed very late at 1 or 2 o'clock in the morning she ចូលគេងយឺតណាម៉ោង 1 ឬក៏ម៉ោង 2 ពេលព្រឹកឯណោះនឹងសកម្មភាពរបស់ Lois អូខេហើយយើងចូលទៅបំពេញ text បន្តិចទៅហើយនេះយើងត្រូវដាក់អីដាក់ធំបន្តិចមកអូខេណាស់នេះ lives ហើយមួយទៀតនេះដាក់អី gets off okay and លេខ 3 អីគេលេខ 3 hash លេខ 4 ស្អីគេលេខ 4 goes លេខ 5 cat លេខ 6
លេខ6ស្អីគេលេខ6 works លេខ7លេខ7 8លេខ8 cook លេខ8 cook ហើយលេខ9អីគេលេខ9 in white okay invited okay invite លេខ10អីគេលេខ10 vision to music លេខ11 play piano លេខ12 call her brother លេខ13 goes okay ហ្នឹងយើងមើលឃើញហើយខាងក្រោមនេះគឺគេឲ្យយើងបំពេញអ្នកណាចូលចិត្តស្អីអ្នកណាមិនចូលចិត្តស្អីហ្នឹងយើងដឹងហើយជាមួយនឹងអ៊ីលៀតបងប្រុសរបស់នាងហ្នឹងហើយជាមួយនឹងនាងគេដាក់ right he or she he's a millionaire she's an artist live by the sea she live by the sea gets up very early he gets up very early okay doesn't eat lunch she doesn't eat lunch and doesn't cook he's never cook he doesn't cook and cooks for friends she cook for friend loves computer he loves computer okay អានឹងយើងដាក់បំពេញទាំងអស់អញ្ចឹងមកយើងបំពេញដូចគ្នាអញ្ចឹងណាអូខេអរគុណច្រើន